ប៉ុន្តែខ្ញុំសប្បាយចិត្តនៅគ្នាឯងក្បត់គ្នាឯង រឿងអាបន្លាយ10ម៉ែត្រ អញសប្បាយចិត្តមែនតើជុងណាវាអត់ដែលភ្លេចកុកទេជេរម៉ែអញតាំងពីឆ្នាំ2019ទៀលអញទៅឆ្កែដូចឆ្មាទុក80ម៉ោងហើយតែដល់ថ្ងៃនេះមានតែស្បែកមួយទេដែលត្រូវការពារខ្លួនឯងជូនមេខ្លួនឯងខ្ញុំអត់ត្រូវចង់និយាយទេប្រទេសជាតិកំពុងមានបញ្ហាយកខ្ញុំធ្វើជាកូនក្មេងដូចបៀមកក្របស៊ីបោះចោលហ៎ហេច្រឡំអានេះមើលអវច្បាស់តើតាមមេណាប៉ះមេអញបានទេសុំច្បាប់មេអស់ហើយថ្ងៃនេះឆ្លោះក្នុងនាមមនុស្សពីរនាក់អាស្ករចិត្តងាប់និងអាបេះដូងចិត្តងាប់វាយគ្នាស្អែកក៏បានដែរធ្វើស្អែកវានវាយហ្មងអត់ទុកមុខឯងទេទុកឱកាសឯងឆ្លើយតបម៉ោង10ព្រឹកបើឯងមិនឆ្លើយទេអញនិយាយតែហែងតែប៉ុណ្្នឹងគេមើលងាយអញខ្លាំងណាស់82ម៉ោងនេះអញសុំស្ងាត់តែមិនឲ្យអញស្ងាត់ដោយសារអញត្រូវតើឯងយកយូរដែរឥឡូវនេះចង់3ហ៎ចង់3ឲ្យខ្វះ3ដូចគ្នាក្នុងនាមឯងបងឲ្យប្អូនពូឲ្យមីងថោកអញដៃឆ្លៃមាត់ទីភាសាខ្មែរគេចង់និយាយថាបើមានឱកាសធ្វើស្នាដៃឲ្យបានច្រើនកុំបង្កើតរឿងមនុស្សជុំវិញខ្លួននិងអ្នកស្រុកជុំវិញខ្លួនខុសត្រូវយ៉ាងណាបងហើយនឹងប្អូនកែតម្រង់ឆ្នៃបណ្ឌិតវាឲ្យខ្លាយទៅជាក្របពេជ្ររៀនធ្វើជាមនុស្សត្រូវទួលកំហុសខ្លួនឯងអ្វីដែលខ្លួនឯងបានធ្វើត្រូវតែរៀនទទួលស្គាល់ខ្មាស់ឯងដៃថ្លៃហើយមាត់នោះពាក្យចាស់បុរាណគេថាអញ្ចឹងឯងអត់បានធ្វើអីបំពេញជូនថ្នាក់ដឹកនាំទេនឹងជាប្រដ្ឋខ្មែរឃើញប្រទេសជាតិស្ងប់ស្ងាត់តិចធ្វើឲ្យខ្លួនឯងល្បីហ៎អាល្ងងគេមិនល្ងងដូចឯងថាទៀតទេគ្នាឯង4 10នាក់ហ្នឹងគេដឹងអស់ហើយគេស៊ើបដឹងអស់ហើយថាឯងមកពិភពណាអញមកពិភពណាគេដឹងអញតាតែឯងដឹងតែខ្លួនឯងមកពីណាគេមិនដឹងទេថ្ងៃនេះអញនឹងទៀមទាបញ្ជូឲ្យបងប្អូនជីវរដ្ឋខ្មែរថាហែងជាអ្នកណាកុំគេចាប់ពូជហែងមកតម្លាក់ខុសលើអញវើយអញសុំថ្នាំតែប៉ុណ្្នឹងឯងម៉ោង10ព្រឹកស្អែកបើហែងហឹមធ្វើមិនត្រូវទេអញខ្ទេចហែងក៏ខ្ទេចដែរអញប្រាប់កូនកូនអញអស់ហើយអញអាចដូចពាក្យខ្លះទៅពេលហែងមកជួបគេជួបឯងជួបថាហែងរស់រៀនជីវិតដោយសារប្រទេសថៃទេណូអញរស់រៀនជីវិតដោយសារសម្ដេចនាយករដ្ឋមន្ត្រីពីមុននឹងចិត្តសាសនាព្រះមហាក្សត្រអញអត់ដែរយកហ៎ខ្មែរខ្លួនឯងទៅប្រៀបជាមួយអ្នកដទៃទេអញអត់ល្ងងទេមានតែឯងវាល្ងងអាល្ងងអញវាយត្រង់ឯងស្បត់ទេបើឯងដែរបាននិយាយឯងខ្វាញ់ខ្លាយឯងគេស្អប់ឯងច្រើនណាស់ក្នុងនាមជួមួយគ្នាប៉ុន្តែគេមិននិយាយដោយសារគេអត់ទាន់ដែលបានគាត់ពិសោធន៍អីអញអញគេឯងម៉ាត់ណាពុកគេធ្វើមកសម្រាប់ដាក់មនុស្សទ្រង់សម្រាប់ដាក់សត្វណែយងចាំតែប៉ុណ្្នេះទៅបានណាអាថោកមើលពួកឯងទទួលយកឯងយកតែអញធ្វើអីក៏ដោយអញមានកូនចៅអញប្រពន្ធកូនអញកើតផងជាខ្មែរអញអត់ដែរយកខ្មែរបដូចជាមួយប្រទេសថៃដូចឯងថាទេអញក៏ឯងត្រង់មនុស្សអញហ៊ាននិយាយអញហ៊ានថាអញហ៊ានធ្វើឯងស្មានអញមនុស្សលេងលេងធម្មតាទេមែនអញគូក្មេងបាច់ក្បាលអញឯងក្នុងណែបេះដូងស្អាតអញ A1C 11.5ក៏ស្អាតដែរអានេះអាយុ42ឆ្នាំហើយសល់តែបន្តិចទៀតងាប់ប៉ុន្តែមុនអញងាប់អញឲ្យឯងងាប់ជាមួយអញដៃគ្នាទៀតថាអញស្ដាយហើយតែមករៀនអញទៅសុំទោសអញតែឲ្យអញល្បីល្អអញត្រូវទៀមទាបញ្យូជាមួយឯងវិញអញត្រូវយកភាពល្បីមកដែរស្គាល់តិចអាបងអូនចាប់ពីថ្ងៃនេះទៅអញអត់ឲ្យបានសុកដាច់ខាតរឿងអាណាអញអត់ខ្វល់ប៉ុន្តែរឿងឯងនឹងអញអញខ្វល់ប៉ុន្តែបើឯងប៉ះញាតិសន្តានអញប៉ះមេអញបងប្អូនអញប៉ះប្រមុខរាជរដ្ឋាភិបាលអញសពថ្ងៃប៉ះ ប្រទេសកម្ពុជាអញសពថ្ងៃឯងអេតិចតួចឯងបដូចគេជាមួយស្រុកថៃហ៎អាថោកថៃកំពុងតែឈានពៀនខ្មែរហើយអាថោកអញអុសមនុស្សម្នាក់មកធ្វើសាកសីក៏បានដែរនៅពេលឯងនិយាយដល់ម៉ោងនេះអញត្រូវតែប្រលះឯងបន្តិចអាអ្នកកាន់ជើងឯងត្រូវចាំថាណាមនុស្សដែលឯងស្រឡាញ់ហ្នឹងវារស់ដោយសារឆ្នាំថៃទេវាមិនមែនរស់ដោយសម្ដេចជាតិសាសនាមហាក្សត្រយើងដែលខំហ្វៃរកសន្តិភាពទេម៉ោងពេលវេលាដែលនិយាយថៃល្អហ្នឹងទើបឈប់និយាយមួយថ្ងៃទេអី អញមកដល់ថ្ងៃនេះអញរីករាយណាស់ក្នុងការបម្រើប្រជាពលរដ្ឋចូលរួមជាមួយរាជរដ្ឋាភិបាលបំណុលវ៉ាន់កបំណុលវ៉ាន់កយ៉ាងម៉េចព្រលឹមឡើងប្រជាពលរដ្ឋស្រែកសួរអញថាស្ទះផ្លូវខ្លាំងណាស់ហើយយល់ទេថោកតខោកាត់ផ្លូវផ្លូវស្ទះអញអត់ដែរធ្វើលំលំទេអញធ្វើរឿងពាក្យពិតអញសម្ដែងពាក្យពិតពិតតែអញគ្មានលុយចាយដូចឯងមែនច្រើនដូចឯងមែនតែអញមានបណិសការក្នុងខ្លួនដោយសារអញមានមេបដៅអញទុកមុខឯងច្រើនណាស់មេអញឆ្អល់បង្ហាញណាឥឡូវដល់មេអញច្រឡំមួយអញទៀតថាអញថាគាត់ទៀតណាឥឡូវថាអញមានខ្នងគ្រាណាទៀតអញមានខ្នងទេអញមានអាវនេះអាចចុចនេះអញគ្មានខ្នងណាមកជួយអញទេអញនិយាយត្រង់តាដល់ម៉ោងនេះគ្មានអាណាជួសគ្នាមួយអញទេអញក៏មិនដែរជួសគ្នាប្រជាពលរដ្ឋទេបើពូប្រជាពលរដ្ឋជេរអញអញទួយកប៉ុន្តែសម្រាប់ឯងមើលងាយអញអញទួយកអត់បាន។